មូលហេតុអ្វីបានជាព្រះអាទិត្យរះចំពីលើកំពូលប្រាសាទអង្គរវត្តចំណុចកណ្ដាលនៃកំពូលប្រាសាទអង្គរវត្តគឺរៀងរាល់ឆ្នាំចាប់ពីថ្ងៃទី21 22ឬក៏ថ្ងៃទី23ខែ9ឬក៏ខែកញ្ញាឬក៏ថ្ងៃ21 22 23ខែមិនិនាបាទគឺបានន័យថាក្នុងមួយឆ្នាំមានពីរដងដែលព្រះអាទិត្យរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តសាកល្បងពិចារណាតាមបែបបុរាណវិទ្យានិងតារាសាស្ត្រតាមការព្យាករណ៍ទុកនៅរៀងរាល់ថ្ងៃទី21 22 23ខែមីនាឬក៏21 22 23ខែកញ្ញានាវេលាម៉ោងប្រមាណជា5ទៅ6:30នាទីព្រឹកយើងនឹងឃើញព្រះអាទិត្យរះឡើងតាមកំពូលប្រាង្គកណ្ដាលនៃអង្គរវត្តហេតុការណ៍នេះគឺតែងតែបានទាក់ទាញចំណាប់អារម្មណ៍ពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិយ៉ាងច្រើនដែលចង់ឃើញព្រឹត្តិការណ៍ដ៏អស្ចារ្យហើយចង់ដិតយករូបភាពនេះទុកជាអនុស្សាវរីយ៍ហេតុអ្វីមានព្រឹត្តិការណ៍បែបនេះកើតឡើងតើជាព្រឹត្តិការណ៍មានពាក់ព័ន្ធអ្វីនឹងសំណង់ស្ថាបត្យកម្មអង្គរវត្តតើទៅនេះគឺជាការពិចារណាដោយផ្អែកទៅលើចំណេះផ្នែកបុរាណវិទ្យានិងតារាសាស្ត្រដែលពន្យល់ដោយលោកអឹមសុករធីអ្នកស្រាវជ្រាវបុរាណវិទ្យានិងជាអនុប្រធានមជ្ឈមណ្ឌលអន្តរជាតិស្រាវជ្រាវនិងតម្កល់ឯកសារអង្គរនៃអាជ្ញាធរជាតិអប្សរាជាដំបូងលោកអឹមសុករធីពន្យល់ថាចំណេះដឹងដែលសិក្សាអំពីព្រះអាទិត្យរះឡើងតាមកំពូលប្រាង្គកណ្ដាលនៃប្រាសាទអង្គរវត្តនេះមិនមែនជារបបកំហើញថ្មីនោះទេតែជាបទសិក្សាដែលអ្នកស្រាវជ្រាវធ្លាប់បានធ្វើឡើងជាបន្តបន្ទាប់ខ្លះមកហើយបទសិក្សានោះគឺស្វែងយល់អំពីទំនាក់ទំនងរវាងសំណង់ស្ថាបត្យកម្មបុរាណនិងតារាសាស្ត្រដើម្បីបញ្ជាក់ថាវាមិនមែនជាហេតុនៃចៃដន្យឬក៏ជាអភូតហេតុអ្វីនោះទេតែនេះជាការដឹងជាមុនផ្នែកតារាសាស្ត្រនៃអ្នកប្រាជ្ញបុរាណដែលដឹកនាំកសាងប្រាសាទអង្គរវត្តដើម្បីយល់ពីរឿងនេះលោកអឹមសុករធីពន្យល់ថាជាដំបូងគេត្រូវសិក្សាពីទម្រង់នៃចក្រវាឡទូទៅហើយធៀបនឹងស្ថាបត្យកម្មនៃប្រាសាទអង្គរវត្តអ្នកប្រាជ្ញបុរាណបានរៀបចំអង្គរវត្តស្នងឲ្យរូបភាពបង្រួមរបស់ចក្រវាឡនៅលើផែនដីតាមទម្រង់រូបបវ័នដូចជាការរៀបចំឲ្យមានមហាសមុទ្រនិងជួរភ្នំព័ទ្ធជុំវិញមានទ្វីបទាំង4នៅក្នុងចក្រវាឡនិងភ្នំព្រះសុមេរុនៅចំចំណុចកណ្ដាលព្រមទាំងដំណើរវិវត្តរបស់ចក្រវាឡជាដើមបើយើងយកចំណុចក្រោយនេះមកពិចារណាតាមរយៈក្បួនតារាសាស្ត្ររបស់ឥណ្ឌាអំពីអាយុកាលរបស់ចក្រវាឡដែលមានបែងចែកជា4យុគៈបន្តបន្ទាប់គ្នាយុគៈគឺជាវដ្តសង្សារនៃចក្រវាឡទាក់ទងទៅនឹងការកើតវិវត្តនិងបាត់បង់ទៅវិញចន្លោះនៃយុគៈនីមួយៗមានអន្តរកាលមួយទើបកើតជាយុគៈថ្មីមួយទៀតមួយវដ្តនៃចក្រវាឡមាន4យុគៈដែលស្មើនឹង4លាន8សែន20000ឆ្នាំមនុស្សនៅលើផែនដីស្មើនឹង12,000ឆ្នាំទឹកប្រើនៅលើឋានសួគ៌1ឆ្នាំទឹកឬក៏សួគ៌ស្មើនឹង360ឆ្នាំមនុស្សនៅលើផែនដីមួយវដ្តនៃយុគៈនេះហៅថាមហាយុគៈ1រយៈពេល2000មហាយុគៈស្មើនឹងកល1ហើយស្មើនឹង1យប់1ថ្ងៃរបស់ព្រះព្រហ្មដែលត្រូវស្មើនឹង8640លានឆ្នាំមនុស្សមហាយុគៈចែកជា4យុគៈតូចដូចមានខាងក្រោម1កតយុគៈយុគៈមាសមានអាយុកាល1លាន7,28000ឆ្នាំមនុស្សស្មើនឹង4800ឆ្នាំទឹកនាយុគៈនេះមនុស្សលោកមានអាយុ
vén vén nâng miên sực đầy sóc bò rì bồ phí trết tê dụ kẹ prạ miên à dụ cá mùi liến pi sáng pram buồn mến pram mùi pón chna manu smá nâng bay pón pram mùi roi chna tập manu ru nơi khôn dụ kẹ ní miên à dụ vén mà chum nâng miên sực đầy sóc chầm rài bấy Via para dục kẹ chấm nuôn lấy cốt cù miên à dục cá pram bay sáng pram mùi mến buôn pon chna manu smá nâng pi pón buôn roi chna tập manu ru nơi khôn dục kẹ ní miên à dụ về đài nâng miên sực đầy sóc mặc chùm 4 có là dục kẹประกอบដោយ tos ประกอบដោយចំនួនមានអាយុកាល 4 ស្តែន 32,000 ឆ្នាំមនុស្សស្មើនឹង 1,200 ឆ្នាំទឹកមនុស្សរស់នៅក្នុងយុគនេះមានអាយុមិនច្រើននិងមានសេចក្តីសុខតិចតួចយុគនេះបានចាប់ផ្ដើមហើយតាំងពីឆ្នាំ 3103 មុនគ្រិស្តសករាជទន្ទឹមនឹងនេះតាមក្បួនតារាសាស្ត្រឥណ្ឌាគេបែងចែកពេលវេលាដោយគិតទៅតាមដំណើរព្រះច័ន្ទនិងព្រះអាទិត្យទើបកើតមានជាច័ន្ទគតិនិងសូរ្យគតិក្នុងដំណើរមួយកោចររបស់ព្រះអាទិត្យនេះមួយឆ្នាំត្រូវបែងចែកជាពីរដំណើរគឺចំនួន 189 ថ្ងៃនិងចំនួន 176 ថ្ងៃដោយសារអង្គរវត្តមានតាក់ទងទៅនឹងវត្តអសង្សាររបស់ចក្រវាឡនោះតួលេខនៃអាយុកាលរបស់យុគៈនីមួយៗតាក់ទងទៅនឹងទំហំប្រវែងនៃរចនាសម្ព័ន្ធសំខាន់ៗរបស់អង្គរវត្តដែលអ្នកស្រាវជ្រាវបានស្វែងរកឃើញកន្លងមកលោកអឹមសុក្រធី បានពន្យល់តាមរយៈលទ្ធផលនៃស្រាវជ្រាវនោះថាចាត់ដែលស្ថាបត្យករនិងវិស្វករបុរាណប្រើគឺហត្ថຂະຫນາດដែលស្ថាបត្យករនិងវិស្វករបុរាណប្រើគឺហត្ថប្រវែងរបស់ហត្ថមិនដូចគ្នាទាំងអស់តាមចំនួនរាជការនីមួយៗទេពោលគឺសម័យអង្គរវត្តរាជការប្រើຂະຫນາດរបស់ហត្ថមានប្រវែងស្មើនឹង 0.436 ម៉ែត្រតាមຂະຫນາດនេះយើងអាចស្វែងយល់ថាអំពីប្រវែងរចនាសម្ព័ន្ធសំខាន់ៗរបស់អង្គរវត្តដូចនេះ 1 ចម្ងាយស្ពានហាលឆ្លងកសិននៅមុខអង្គរវត្តមានប្រវែង 43,978 ហត្ថ 2 ចម្ងាយរៀនហាលចាប់ពីគុកតារាជដល់ថែវទី 2 ប្រវែង 86,703 ហត្ថ 3 ចម្ងាយពីគុកតារាជដល់ចិន្តាទី 1 ឡើងបាកានប្រវែង 10,000 សំទោស 129,507 ហត្ថ 4 ចម្ងាយពីមុខនាគដល់ប្រាង្គកណ្ដាលបាកានប្រវែង 173,441 ហត្ថ 5 រចនាសម្ព័ន្ធនៅជាន់បាកានដែលមានប្រាង្គ 5 សាងឡើងកាត់កែងគ្នាដែលមានប្រវែងលិចកើតចំនួន 189 ហត្ថ និងជើងត្បូងប្រវែង 17,637 ហត្ថ បើបូកចំនួនទាំងពីរគឺសរុបបានចំនួន 36,537 ហត្ថ បើយើងលើកលែងការឃ្លៀងឃ្លាតខ្លះដោយចេតនាដែលជាទំនៀមរបស់ជាងចេញនិងជានឹងការបំពេញបង្គ្រប់ព្រមទាំងកាត់ចំនួនសេសសល់ចេញតម្រូវឲ្យចំនួនគត់មកវិញនោះយើងនឹងអាចយល់ថា
អំពីទំនាក់ទំនងនៃប្រវែងរចនាសម្ព័ន្ធសំខាន់របស់អង្គរវត្តទៅនឹងអាយុកាលរបស់យុគៈនៃវដ្តសង្សាររបស់ចក្រវាឡទំនាក់ទំនងនេះអាចសង្ខេបមកដូចនេះទី1ចម្ងាយដំណើរលើស្ពានហាលអាចប្រមាណនឹងអាយុកាលរបស់កលយុគៈដែលមានរយៈពេល432,000 ឆ្នាំទី2ចម្ងាយដំណើរពីគុកតារាជដល់ខែទី2អាចប្រមាណនឹងអាយុកាលរបស់ទ្វាបរយុគៈដែលមានរយៈពេល864,000 ឆ្នាំទី3ចម្ងាយដំណើរពីគុកតារាជដល់ដំណើរទី1ដល់ចន្ទាទី1ឡើងបាកានអាចប្រមាណនឹងអាយុកាលរបស់ត្រេតយុគៈដែលមានរយៈពេល1,296,000 ឆ្នាំទី4ចម្ងាយដំណើរពីមុខនាគដល់ប្រាង្គកណ្ដាលបាកានអាចប្រមាណនឹងអាយុកាលរបស់កិត្តយុគៈដែលមានរយៈពេល1,728,000 ឆ្នាំទី5រីឯប្រវែងនៅជាន់បាកានដែលមានសំណងកាត់កែងគ្នាសរុបគឺ365 ហត្ថដែលរងទងកាត់កែងលិចកើតមាន189 ហត្ថនិងរងទងជើងត្បូងមាន176 ហត្ថនោះវាត្រូវនឹងដំណើរគោចររបស់ព្រះអាទិត្យក្នុងរយៈពេល65 ថ្ងៃក្នុងមួយឆ្នាំដែលវិស័យតារាសាស្ត្រចែកជា2ដំណើរគឺ189 ថ្ងៃនិង176 ថ្ងៃតែហេតុអ្វីបានត្រូវបែងចែកជា2ដំណើរគោចរដូច្នេះហើយមានពាក់ព័ន្ធទៅនឹងអង្គរវត្តលោកអឹមសុក្រធីបញ្យល់តាមក្បួនតារាសាស្ត្រថាដោយសារក្នុងមួយឆ្នាំមានខែខ្លះថ្ងៃវែងជាងយប់ហើយខែខ្លះទៀតយប់វែងជាងថ្ងៃប៉ុន្តែក្នុងនោះមានខែ2ដែលពេលយប់និងពេលថ្ងៃមានរយៈពេលស្មើគ្នានោះគឺនៅពេលដែលព្រះអាទិត្យគោចរបាន189 ថ្ងៃម្ដងដែលត្រូវនឹងថ្ងៃទី20ឬទី21ខែមីនានិងពេលដែលព្រះអាទិត្យគោចរបាន176 ថ្ងៃម្ដងទៀតដែលត្រូវនៅថ្ងៃទី21ឬ22នៃខែកញ្ញាតាមក្បួនតារាសាស្ត្រសម័យទំនើបហៅបាតុភូតនេះថា Equinox មកពីភាសាឡាតាំងមានន័យថាស្មើនឹងណក់គឺរាត្រីដែលមានគេប្រែសម្រួលជាភាសាជាតិថាសមរាត្រីយើងក៏អាចសម្គាល់បានអំពីបាតុភូតនេះបានដែរបើយើងឈរបែរមុខទៅទិសខាងកើតត្រង់ក្នុងពេលវេលាណាដែលមានព្រះអាទិត្យរះឡើងចំពីមុខយើងត្រង់បន្ទាប់មកទៀតរះឡើងត្រង់ចំណុចកណ្ដាលក្បាលយើងហើយធ្វើឲ្យស្រមោលនិងតួខ្លួនត្រួតស៊ីគ្នាដោយគុណគូតាមក្បួនតារាសាស្ត្រនិងលោកធាតុវិទ្យានេះហើយដែលស្ថាបត្យករបុរាណកសាងអង្គរវត្តឲ្យឆ្លោះប្រៀបនឹងចក្រវាឡផងនិងវដ្តសង្សាររបស់ចក្រវាឡផងដោយយកប្រាង្គកណ្ដាលនៃអង្គរវត្តជាគោលកណ្ដាលនិងជាចំណុច0សម្គាល់គោចររបស់ព្រះអាទិត្យក្នុងរវាង189 ថ្ងៃនិងបន្ត176 ថ្ងៃព្រះអាទិត្យនឹងមកដល់ចំណុចនេះម្ដងតាមតម្រានេះហើយទើបក្នុងមួយឆ្នាំព្រះអាទិត្យតែងរះលូតឡើងត្រង់តាមកំពូលកណ្ដាលនៃអង្គរវត្ត2 ដងក្នុងមួយឆ្នាំជាទៀងទាត់ជាក់ស្ដែងនៅថ្ងៃនៃរាត្រីនាខែកញ្ញាឆ្នាំ2022ត្រូវនឹងថ្ងៃទី22ខែកញ្ញា
วิเลียมรัสเซียมองปีหนึ่งมาพายมวยในตีมองสกอลได้เตยหนึ่งวิเลียในสกไม้มีอยู่มองประบุหนึ่งมาพายมวยในตีปัญใต้ปฏิการในเพลอาทิตย์อะไรหลายตามหนึ่งจอมกำปูกันดาวประสาทอังกอร์วัดหนึ่งการไล่ในน้องรักระลมสร้างสร้างในทางต่างตัวโพสกิจไงตีมาพายใบไข่กันยาจิกาสังเกตมาวิ่งการเรียหลายในประอาทิตย์ตามหนึ่งจอมเลือกำปูกันดาวระบองกวัดมันเมนจีเรืองใจดอนหรือจีอภูตเหตุนุเตแต่จีกาคิดกู้ตามขบวนดาราศาสตร์อย่างตรำไตรระบอบสถาปัตยกรรมเนียสมัยอังกฤษ